ចាអរគុណអ្នកនាងសនសុខៀងជុំវិញបទយកាមួយនេះផងដែរចាទរតសិកជនងាកចាប់អរំព័ត៌មានបន្តទៀតនោះគឺទស្សនកិច្ចសិក្សាតំបន់ប្រវត្តិសាស្ត្រជាផ្នែកមួយនៃការជំរុញចំណេះដឹងវប្បធម៌ទៅដល់សិស្សានុសិស្សលោកជាងប៊ុនលីនាយកចាងវាងនៃសាលារៀនអន្តរទ្វីបអាមេរិកក៏បានដឹងថានេះគឺជាដំណើរទស្សនកិច្ចសិក្សារបស់សិស្សានុសិស្សថ្នាក់ទី12នៃសាលាអន្តរទ្វីបអាមេរិកជិត400នាក់ឆ្ពោះទៅកាន់តំបន់អតីតរាជធានីភ្នំរាជធានីអង្គរខេត្តសៀមរាបរយៈពេល4ថ្ងៃដើម្បីសិក្សាឆ្វេងយល់ឲ្យកាន់តែច្បាស់នៅតាមតំបន់ប្រាសាទអង្គរជាពិសេសគឺប្រវត្តិសាស្ត្រការកើតឡើងនៃប្រាសាទនីមួយៗដែលជាស្នាដៃដ៏ល្បីល្បាញរបស់បុព្វបុរសខ្មែរលោកបានបន្តថាអ្វីដែលជ្រើសរើសនៅតំបន់នេះជាអតីតអាទិភាពនៃដំណើរទស្សនកិច្ចសិក្សាព្រោះជាតំបន់អង្គរជាតំបន់ប្រវត្តិសាស្ត្រធម្មជាតិនិងជាតំបន់អតីតរាជធានីរុងរឿងរបស់ខ្មែរដូច្នេះដើម្បីបញ្ជ្រាបនៅប្រវត្តិសាស្ត្រពិតជាក់ស្ដែងដើម្បីឲ្យសិស្សយល់កាន់តែច្បាស់ព្រមជាមួយគ្នានោះផងដែរពួកគាត់គឺមានការទទួលបាននៅវប្បធម៌ចែករំលែកនិងផ្សព្វផ្សាយទៅកាន់ពិភពលោកបន្ថែមទៀតលោកចាងវាងដដែលក៏បានបន្តថាការចុះសិក្សាជាក់ស្ដែងនេះគឺជាកម្មសិក្សាដ៏ល្អមួយដើម្បីផ្សារភ្ជាប់ទៅនឹងកម្មវិធីសិក្សានៅក្នុងថ្នាក់ព្រោះឮគេនិយាយ100ដងមិនស្មើនឹងឃើញជាក់ស្ដែងមួយដងឡើយហើយក្រៅទៅពីការចុះសិក្សានៅវប្បធម៌អរិយធម៌និងតំបន់ប្រវត្តិសាស្ត្រទាំងនេះពួកគាត់ក៏ទទួលបាននៅចំណេះដឹងផ្នែកសិលាចារឹកនៅតាមប្រាង្គប្រាសាទនានាជាច្រើនផងដែរតាមរយៈមគ្គុទ្ទេសក៍យ៉ាងជំនាញលោកជាងប៊ុនលីបញ្ជាក់ថាទស្សនកិច្ចសិក្សានេះសិស្សានុសិស្សមិនត្រឹមទទួលបានចំណេះដឹងធ្វើបទពិសោធន៍ប៉ុណ្ណោះទេថែមទាំងមានទំនាក់ទំនងល្អរវាងសិស្សនិងសិស្សគ្រូនិងគ្រូនិងភ្ញៀវទៅជួបដល់តែទៀតផងដែរចា